ហរណាកាត់ឆ្នាំថោះខ្លះវៃចេញមុខមកអាឆយអានេះអញអាប្រកាច់ ប្រុសឆ្នាំថោះគឺរៀងខ្ជិលបន្តិច ត្រូវមិនលោកគ្រូអានឹងស៊ីបាយមិនដែលលឿងចានអាម៉េច មនុស្សឆ្នាំថោះនេះគឺចិត្តដាច់ណាស់ហើយមានគូច្រើនហ្នឹងហើយមិនសូវអឡោះអាល័យជាមួយនឹងស្នេហាចាស់ទេ ហេលោកគ្រូទេច្រឡំទេអីទេម្ដងទៀតមើលតាំងពីដើមមកខ្ញុំស្មោះណាលោកគ្រូអោស្មោះស្រីវាឆានមកអញរហូតឆានមកយំមហេមហាមបានអញលួងរេ បើបរោះឆ្នាំថោះមានចិត្តហក់លោតខ្លាំងចង់រកស៊ីធំចង់រកស៊ីមានឆាប់ បើថាចង់ចេះចង់ឯងលោកគ្រូអើយប៉ុន្តែឥឡូវនឹងធ្វើសំណង់ធម្មតាហ្នឹង បើសិនជានារីឆ្នាំថោះវិញគឺមានអ្នកតាមស្រឡាញ់ច្រើន ហឹមមនុស្សប្រុសក៏គេតាមស្រឡាញ់ច្រើនដែរលោកគ្រូរាល់ថ្ងៃហ្នឹងខ្ញុំធុញតែអ្នកតាមស្រឡាញ់ខ្ញុំតា ពេលអបសុកពេលទំនេរចូលចិត្តទៅទីរមណីយដ្ឋាននានាដូចថាឲ្យស្រឡះក្នុងចិត្តឲ្យ relax អារម្មណ៍ណាចូលចិត្តធម្មជាតិ អូត្រូវម៉ាច់មកលោកគ្រូនិយាយត្រង់ខ្ញុំរាល់ថ្ងៃនៅក្នុងព្រៃមួយស្វាតើនង ហើយច្រើនបងប្អូនពឹងពាក់សាច់ញាតិមកពឹងពាក់តែដល់ពេលខ្លួនវិញទៅពឹងពាក់បងប្អូនវិញមិនសូវបានទេ ហើយត្រូវណាស់លោកគ្រូអើយត្រូវណាស់អាសមុំនោះលោកគ្រូខ្ចីលុយវាមិនដែលបានអាម៉េចអានេះបងប្អូនតែសាច់អាចដោយខ្លួនទេនេះ ឆ្នាំថោះកើតខែ2ខែ3ខែ4ជាទន្សាយដែលលោតនៅលើកំពូលភ្នំ មានបញ្ញានឹងខ្ពង់ខ្ពស់មានស្មារតីរឹងប៉ឹងខ្លាំង ហេចំណុចនេះដូចខ្ញុំណាស់លោកគ្រូអើយ